នេះអាពីទឹកកន្លះរបស់យើងសិតតាបដាង3បងប្អូនណាពួកនេះអានេះខ្នាតធំអានេះខ្នាតយើងដាក់ចោលមកកន្លែងតែយើងធ្វើតួធំខ្នាតធំដែកធំធំណែពួកនេះទៅក្រាស់មើមណែអានេះពួកអាពីទឹកកន្លះណែធំធំអានេះនេះបាទនេះមកទឹកកន្លះហើយពីទឹកកន្លះខុសគ្នាឆ្ងាយណាណែនេះអានេះសិតតែពួកខ្ចៅវិល អំបែកចង់អំបែទៅណាក៏បានដែរបងប្អូនគ្រាន់បធូរខ្ចៅបន្តិចវិលកមកក្រោយបានស្រួលប្រើអានេះនេះតែអានេះរើសម៉ាស៊ីនម៉ាស៊ីន12សេះអូបានអត់អូបានតែបើបានចាប់ពី14សេះឡើងអានឹង OK 12សេះវារាងតឹងតែអូបានព្រោះក្បាលបូមខ្ញុំវាបូមខ្លាំងបើធ្វើឲ្យវាអូបានត្រឹមតែមកអូបានបូមទឹកបានតិចអានោះខ្ញុំអត់ព្រមខ្ញុំអត់ធ្វើទេអញ្ចោះនោះណែគឺថាធ្វើបានអត់12អូស្រួលធ្វើបានណែគេថាអត់ចង់ឲ្យអញ្ចោះចង់ឲ្យវាបូមខ្លាំង ចឹងខ្ញុំឲ្យរើសម៉ាស៊ីនចាប់ពី14សេះឡើងទៅអានឹងបូមស្រួលណែទឹកខ្លាំងនេះដែកក្រាស់ក្រាស់មមមកំភ្លេចជាងហឿនបងប្អូនអើយនេះហើយពណ៌នេះសាក់បដាង3ហ៎ពណ៌នេះណានេះបដាង3ព្រោះបដាង3ទោះបីបែកអាមុខនេះក៏នៅតែប្រើកើតដែរវានៅ2ទៀតទោះបីបែកអាមុខនេះក៏នៅតែប្រើកើតដែរវានៅ2ទៀតណែចង់វាមិនងាយបែកបដាងម្ដង2ទេបងប្អូនអើយយ៉ាងណាក៏វាបែកតែមួយណែបើឧទាហរណ៍តែវាបែកណា តែទៅបីបែកមួយក៏នៅប្រើកើតនេះតែតែបដាង3ពួកនេះរឹងមមយូរអង្វែងណាពួកនេះនេះអានេះដាក់ទៅឲ្យបងប្រុសនៅខាងអពីទៅវើយខែកដាលអីទេណែផ្លិចបាត់ឯមួយអាមួយទៀតមួយទៀតនេះបងប្រុសមកគោលមកគោលអាមួយទៀតនេះនៅខាងអូ បានសួរអ្នកលក់សោះមិញទៅបានបិទនេះទៅបាញ់ឆ្នាំនេះបងប្អូននេះនៅប៉ះប៉ក់ៗនៅលើនេះធ្វើបខំដែរតែធ្វើវានៅតែអត់ទៅអតិជនឯងអស់លីងនេះខ្ញុំសល់តាមទឹកកន្លះទេអាពីទឹកអស់ហើយបងប្អូនអ្នកដែលកំងអាពីទឹកតែ2ថ្ងៃទៀតនោះនៅជាងធ្វើអាពីទឹកកំពុងតែធ្វើចម្លើង ហើយជា2ថ្ងៃទៀត2ថ្ងៃទៀតបានផ្ញើឲ្យអ្នកដែលកំងអាពីទឹកចាំ2ថ្ងៃទៀតបងនេះ2ថ្ងៃទៀតបានទទួលហើយបានដាក់អុយហើយនេះអានេះដាក់អាពីទឹកកន្លះឲ្យសិនបើហើយបើអាពីទឹកកន្លះនេះអស់បាត់នេះយើងមិនមែនធ្វើអីវ៉ាន់ស្តុកទុកហើយយើងសម្រាប់អត់ទេធ្វើអីវ៉ាន់ធ្វើបានច្រើនហើយក៏នៅតែធ្វើបន្តក៏នៅតែអត់ទិននេះចូលមកដល់លក្ខណៈដល់ពេលថាអស់លីងហើយនេះអស់ពីក្នុងស្តុកហើយប៉ុន្តែហើយដឹងតែនៅចាំដូចដែលខ្ញុំប្រាប់បងប្អូនថានៅចាំ7ថ្ងៃទៅ10ថ្ងៃហ្នឹងណាដល់ពេលវាអស់ពីស្តុកហើយវាយូរធ្វើវាមិនមែនលឿនទេណាកចែណាណែអង្កាលមុនយើងមានស្តុកប្រហែលជា100ឈុតជាងទៅយើងធ្វើរាល់ថ្ងៃបន្ថែមបដើបដើនៅតមកដល់ថ្ងៃនេះអស់ពីស្តុកហើយត្រូវចាប់ពីថ្ងៃនេះទៅដឹងតែត្រូវនៅចាំហើយដូចប្រាប់បងប្អូនហើយថាបើបុំទឹកខ្ញុំរាល់ថ្ងៃតិននៅមាននៅក្នុងស្តុកបងប្អូនកំងឲ្យហើយណែ បងកាលមុនវាខែប្រាំងទៅយើងបខំធ្វើធ្វើនៅធ្វើបានខ្លះបានស្តុកវាចម្រយឈុតជាងហើយយើងធ្វើបដាអត់ឈប់ទេតែនៅតែអត់ទឿននេះមកដល់ពេលនេះព្រោះយើងដឹងស្រេចទៅដល់ខែបូមទឹកគឺទាំងអស់គ្នានេះអាពីទឹកមួយឈុតមួយលានជាងអាពីទឹកកន្លះហ្នឹងណាបាទអាពីទឹកគាត់អានោះអាពីទឹកមួយឈុតវា4ម៉ែត្រដូចគ្នាអានោះតែ70ម៉ឺនទេ70ម៉ឺនជាងអានេះអាពីទឹកកន្លះមួយលានជាងអាពីទឹក70ម៉ឺនទេណែបូកសេវាដឹកផងអស់ប្រហែលជា75ម៉ឺនអាពីទឹកណែអាពីទឹកកន្លះយើងកំងទៅបានអីដង1ម៉ែត្រផងដងកលេណា1ម៉ែត្រទេបាន5ម៉ែត្រណែ5ម៉ែត្រ5ម៉ែត្រប្រើអានេះមើមឡាបធំធំទីបធំធំនេះតែយើងមានតែប៉ុណ្្នឹងទេណាជាចុងក្រោយមានចំណាក់អារម្មណ៍អាចកំងបានណាជាងហ៊ឿនភូមិតឡំស្រុកអង្គរបុរីខេត្តបន្ទាយមានជ័យបន្តិចទៀតត្រូវដឹកឡើងឡានហើយឡានត្រៀមចាំតែមកបិទទីតាំងនេះបិទទីតាំងពងអាសេហើយស្រែចាំច្រើនឲ្យប្រើអាឈុតត្រាក់ទ័រនេះនេះត្រាក់ទ័រនេះអត់មានពេលត្រឡប់មកធ្វើឲ្យបងប្អូនទៀតទេនេះអស់នេះហើយអស់ហើយតែយូរបន្តិចទៀតកំងតែនៅចាំយ៉ាងយូរបន្តិចនេះប៉ុណ្ណោះជាងធ្វើ